លោកអ្នកនាងមនស្សស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះនឹងខ្ញុំអ៊ុំច័ន្ទរាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ 5ខែចេត្រឆ្នាំរកានៅប្រាសាទពុទ្ធសករាជ 2566ត្រូវនឹងថ្ងៃទី14ខែមិថុនាគ្រិស្តសករាជ 2012លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នាទីសៀវភៅអង្គការជាណនាអានដោយលោកសានសុវត
ចាសសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីសិភើអង្គការជាណានានិពន្ធដោយអ្នកស្រីគឹមធីអ៊ុយហើយយីទៀងនិងអានជូនដោយលោកសានសុវត្តចាសសូមអញ្ជើញស្ដាប់ដោយមេត្រី បាទជម្រាបសួរអរលោកអ្នកនាងមេត្តាស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានជួបគ្នាទៀតនៅក្នុងនាទីអានសភៅអង្គការជាណនារបស់យាយទៀងឬអ្នកស្រីគឹមធីអ៊ុយថ្ងៃនេះចូលដល់ចម្ពោះទី 20 បាទ ថ្ងៃទី 24 ខែមេសា 1979 ម៉ោងប្រហែល 7 ល្ងាច ក្រុមស្រីមេម៉ាយ យើងទាំង 14 នាក់ ក៏មកដល់ភូមិវត្តរំដួល ដែលស្ថិតនៅខាងកើតទីក្រុងបាត់ដំបង យាយទៀងត្រេកអរណាស់ កាត់អន្ទះសាឆ្លេឆ្លា រោគផ្លូវ ចូលទៅកាន់ចំការ នៅផ្ទះរបស់គាត់ យាយទៀងវងវែងច្រឡំរោគផ្លូវចូលមិនឃើញពីព្រោះអង្គការអនាមិកកែឆ្នៃវត្តរំដួលឲ្យខុសស្ថានភាពពី4ឆ្នាំមុនកាលពី4ឆ្នាំមុនភូមិក្រោយវត្តរំដួលមានសង់ផ្ទះវិឡាល្អៗយ៉ាងសមរម្យគួរឲ្យគយគន់គួរឲ្យសប្បាយរីករាយផ្នែកជាប់នឹងដីធ្វើអំពីឥដ្ឋជន់ទី1ធ្វើអំពីឈើវត្តជុំវិញវិឡាទាំងនេះគឺដើមឈើស៊ីផ្លែដូចជាដូងស្វាយ ខ្នាលល្មុតមានសូកូឡាផ្លែទឹកដោះគោក្រូចគ្រប់ធុននិងស្វាយចន្ទីជាដើមឥឡូវដើមឈើស៊ីផ្លែទាំងនេះស្វិតងាប់ពីពេញភ្លើងឆេះខ្លោចព្រោះតំណាងរបស់អង្គការបើគេចង់ហូបផ្លែដូងត្រូវតែកាប់ដើមដូងមកចង់ហូបផ្លែឈើផ្សេងៗគេត្រូវតែកាប់មែកនៅមុខផ្ទះវិឡារបស់យាយទៀងមានផ្លូវថ្នល់មួយខាងត្បូងថ្នល់នេះចម្ងាយប្រហែល 50 ម៉ែត្រមានថ្នល់មួយទៀតផ្លូវថ្នល់ទាំងនេះភ្ជាប់ពីផ្លូវថ្នល់មាត់ស្ទឹងសង្កែឆ្លងកាត់ទំលុះចម្ការផ្លែឈើនិងផ្ទះវិឡានានារហូតដល់ផ្លូវជាតិលេខ 5 ឥឡូវនេះអង្គការបញ្ជាឲ្យជីកបំផ្លាញផ្លូវថ្នល់ទាំងពីរចំកណ្ដាលដោយយកលេសថាធ្វើផ្លូវទឹកអមសងខាងផ្លូវទាំងពីរនេះមានផ្ទះវិឡាចំនួន 300 ខ្នងអង្គការបញ្ជាឲ្យរុះរើនាំចេញអស់រូលីងឃើញនៅសល់តែកំទេចឥដ្ឋនិងជណ្ដើរខាងត្បូងវត្តរំដួលក្បែរវត្តលៀបមានផ្សារមួយឈ្មោះផ្សារវត្តលៀបអង្គការបញ្ជាឲ្យរុះរើដឹកនាំចេញអស់រូលីងคล้ายទៅជាវាលស្មៅទ្រុបទ្រុលដូច្នេះភូមិវត្តរំដួលคล้ายទៅជាភូមិមួយដែលមានព្រៃព័ទ្ធគ្មានអ្វីជាសម្គាល់ យាយទៀងបណ្ដាមិត្តរបស់គាត់ដើរចុះដើរឡើងទៅទីសទៀសយ៉ាងយូរចៃដន្នបានជួបនាងធនាងស្កលផ្លូវក៏នាំស្រីស្រីមេម៉ាយទាំង14នាក់នោះចូលទៅកាន់ចំការយាយទៀងទៅដល់ភ្លាមយាយទៀងស្លុតចិត្តមិត្តស្រីថាពុធោពុធោរួចដួលប្រុសលើកំណោអិតដែលបាក់បែកខ្ទេចខ្ទីនោះកាត់កាំងមាត់ស្ងួតបំពង់កនិយាយមិនចេញ ពីព្រោះផ្ទះវិឡារបស់គាត់សល់តែកំទេចឥដ្ឋនិងបន្ទប់បង្គន់មួយទំហំ 3 ម៉ែត្រ 4 ជ្រុងផ្ទះវិឡានេះមាន 2 ជាន់ទទឹង 10 ម៉ែត្រកន្លះបណ្ដោយ 16 ម៉ែត្រជាន់ក្រោមធ្វើអំពីឥដ្ឋជញ្ជាំងថ្មដោះថ្មលៀងជាន់លើធ្វើពីឈើកកោះនិងសុក្រំស្ថាបនា 2 ឆ្នាំទើបរួចស្រេចនៅចុងឆ្នាំ 1970 ចំណែកដើមដូងត្រូវគេកាប់រំលំខ្ទេចខ្ទី ដើមឈើស៊ីផ្លែផ្សេងផ្សេងទៀតត្រូវកាប់មែកអស់នៅសល់តែដើមស្វិតក្រញ៉ង់មួយសន្ទុះយាយទៀងក្រោកដើរទៅអង្គុយលើជណ្ដើរបាក់បែកត្របំក្បាលជង្គង់កត់នឹកឃើញគួរឆ្ងល់សែនឆ្ងល់ពីព្រោះទ្រព្យសម្បត្តិនៃប្រទេសខ្មែរត្រូវហិនហោចពេលចាប់សង្គ្រាមទៅវិញ
ពេលអង្ការអនាមិកទទួលជ័យជំនះទៅវិញអង្ការបំផ្លាញខ្ទេចបំផ្លាញខ្ទីទាំងអស់យាយទៀងកំពុងអស់សង្ឃឹមខ្លួនកាត់ស្រាលដោយសម្លេងមិនដឹងជាថ្ងៃស្អែកនេះកាត់ត្រូវដើរទៅកាន់ទីណាវិញស្រាប់តែសម្លេងពីរបានបន្លឺឡើងថាបងនិងម៉ាក់យាយទៀងបែរភ្នែកសម្លឹងទៅតាមសូរស័ព្ទនោះយាយទៀងក៏លោតទៅឱបលោកតាម្នាក់អាយុប្រហែល50ឆ្នាំ ដែលកាន់ហៅថាបងគឺលោកតាអាងជាដៃគូរបស់លោកគ្រូជីវិនត្រីឆ្លាប់ធ្វើការផ្នែកហ្វុលរ៉ូរួចក៏លោតទៅអោបនារីម្នាក់អាយុ19ឆ្នាំគឺជីត្រីអង្ការកូនស្រីពៅរបស់គាត់ពេលនោះជីទៀងបង្ហាញកូនស្រីដល់កំសត់នេះដល់មិត្តៗព្រមទាំងយំបណ្ដាអធិប្បាយថាខ្ញុំមិនស្មានទៅទៅសោះថានឹងមានវាសនាបានជួបកូនស្រីនេះទេ ព្រោះនៅថ្ងៃទី15ខែមីនាឆ្នាំ1978អង្ការនឹកខ្ញុំពេកក៏រត់ចេញពីអង្ការចល័តមករកខ្ញុំនៅភូមិព្រៃស្វាយអង្ការបញ្ជាឲ្យឃាតករមួយក្រុមចំនួន7នាក់អាវុធគ្រប់ដៃមកតាមចាប់នាងយកទៅសម្លាប់បង្ហាញជាគំរូដល់នារីផ្សេងៗទៀតយាយទៀងបន្តទៀតថាពេលនោះខ្ញុំចាប់ពលីកម្មទៅរែងកន្ទក់នៅកងទួលស្នូល ពេលខ្ញុំទទួលដំណឹងអកុសលនេះព្រៀងខ្ញុំរត់កាត់ព្រៃពីកងទួលស្នូលទៅកាន់កងព្រៃស្វាយមានចម្ងាយប្រមាណ4គីឡូម៉ែត្រទៅដល់ស្របពេលលមមបានជួបក្រុមឃាតករកំពុងបណ្ដើរអង្ការចេញពីកងព្រៃស្វាយខ្ញុំក៏លោតអោបមេឃាតករសុំអង្វរថាសុំកូនសម្លាប់ម៉ែជាមួយកូនស្រីនេះចុះ អោកូនកូនហើយអង្ការនេះជាកូនស្រីពៅនាងបែកចេញពីម៉ែតាំងតាពីអាយុ10ឆ្នាំឯកូនកូនហើយអ្វីៗអាចលះបង់បានទាំងអស់ចំណែកកូនក្មេងអាយុប៉ុណ្ណេះមិនអាចលះបង់មិននឹកម្ដាយបានឡើយមកពីនឹកម្ដាយខាងពេកត្រឹមមិនបានទើបនាងប្ដូរជីវិតរត់មករកម៉ែទោះជាត្រូវស្លាប់ក៏ដោយចំណែកម៉ែជាប់ពលីកម្មនៅឯកងទួលស្នូលឯណោះ តាំងពីកូនស្រីនេះមកដល់កងប្រៃស្វាយម៉ែទៅជួបនាងពេលនេះឯងដូច្នេះបើកូនកូនមិនអាចអនុគ្រោះទុកជីវិតឲ្យនាងទេដោយសារនាងប្រព្រឹត្តខុសម៉ែសុំស្នើឲ្យកូនកូនសម្លាប់ម៉ែជាមួយកូនស្រីនេះចុះម៉ែសុំស្លាប់ជាមួយកូននេះហើយម៉ែសុំស្លាប់ជាមួយកូននេះហើយក្រុមឃាតករនេះជាបាក់ខ្មែរក្រហមនិរដីគ្រប់គ្រប់គ្នាធ្វើមុខស្ងួតបង្ហាញអិរិយាបថអាណិតខ្ញុំដែរ លោកគេបណ្ដាខ្ញុំនឹងអង្ការទៅដល់កងទួលស្នូលខ្ញុំត្រូវបែកចេញពីក្រុមឃាតករខ្ញុំត្រូវបែកចេញពីកូនស្រីទៅកាន់កន្លែងរែងកន្ទក់ខ្ញុំឈានបានតែ២-៣ជំហានប៉ុណ្ណោះខ្ញុំដួលសន្លប់ស្ដោកទៅល្ងាចទៅដឹងខ្លួនឡើងវិញមេកាន់ក្តាប់ផ្នែកកិនស្រូវប្រាប់ខ្ញុំថាក្រុមឃាតករយល់ព្រមលើកលែងទោសឲ្យអង្ការហើយតាំងពីពេលនោះមកបាត់ដំណឹងរហូតយាយទៀងឲ្យកូនស្រីយំបន្តទៅទៀត ចំណែកអង្ការក៏អោបម្ដាយយំហីៗព្រមទាំងអធិប្បាយរឿងដ៏កំសត់របស់នាងដូចតទៅថ្ងៃល្ងាចនោះក្រុមឃាតករបណ្ដាខ្ញុំហើយសួរដេញដោលថាតើជាង 2 ឆ្នាំមកហើយមិត្តមិនដែលជួបម៉ែទេឬខ្ញុំតបថាខ្ញុំទៅជួបអំបាញ់មិញនេះឯងក្រុមនោះបណ្ដាខ្ញុំទៅដល់មូលដ្ឋានបឹងកៃគេក៏ទៅជួបជុំពិភាក្សាគ្នាយ៉ាងយូរស្រាប់តែហៅបណ្ដាខ្ញុំចូលទៅកាន់ព្រៃជ្រៅ ដើរទៅដើរទៅទាំងយប់គ្មានសម្រាកឡើយជិតភ្លឺក៏ទៅដល់ជើងភ្នំមួយរួចគេប្រគល់ខ្ញុំឲ្យក្រុមយោធាដាក់ទឹះឲ្យខ្ញុំសែងខ្មោចខ្ញុំនៅជាប់ជាមួយយោធារហូតឆ្លៀតពេលយោធាបាញ់សម្លាប់គ្នាឃើញតែខ្មោចពាសព្រៃខ្ញុំក៏ផ្សងព្រេងរត់ចាក់ចេញពីទីនោះខ្ញុំរត់កាត់ព្រៃជាច្រើនយប់ច្រើនថ្ងៃទើបមកដល់ទីក្រុងបាត់ដំបងនៅថ្ងៃទី23ខែមីនា 1979ម៉ែនឹងកូនស្រីពីរនាក់បានមកជួបជុំគ្នាលើកំទេចអិតទាំងអស់គ្នាមានតែទឹកភ្នែកបង្ហាញថាកំសត់ណាស់កំសត់ណាស់អង្ការមានតែខោនិងអាវដាច់ដាច់មួយបន្លាស់ជាប់តាមខ្លួនតាអាងឃើញបរិយាកាសសែនអាប់អួរដូច្នេះគាត់ក៏ដើរមកអង្អែលខ្នងយាយទៀងភ្នែកសម្លឹងក្មួយស្រីទាំងពីរដែលកំពុងត្រេកអរមានវាសនាបានជួបបងប្អូនវិញ ដើម្បីលើកទឹកចិត្តយាយទៀងលោកតាអាងចាប់ផ្ដើមនិយាយលួងលោមថាបងមានភពវាសនាខ្ពស់ណាស់ដែលអាចរួចចាកផុតពីគ្រោះចង្រៃអស់នេះមិនតែប៉ុណ្ណោះសោត
Bong ban chuop kon srei tang pi neak tiet. Lok ta ong ael khnong ye tieng mdaong tiet ruoch nyei banto tha. Ka pi thngai ti 24 khai mesa 1975 maung prahael 10 mien khiet ta ko da chumlaik muoy krom khnie 10 neak. Mien avut krup dai chol ma rok samlap krua sa robos bong. Vesna lo bong nam krua sa cha chen phot ta hai. Krom khiet ta ko da chumlaik ni បណ្ដាលគ្នាវិលត្រឡប់ទៅវិញដោយកាត់តាមវត្តរំដួលពួកវាបានជួបនឹងខ្ញុំកំពុងស្រង់ទឹកខាងត្បូងព្រះវិហារកាលនោះតាអាងនៅជាព្រះសង្ឃនៅឡើយព្រះវិហារដែលជាប់នឹងផ្លូវដើរចេញពីវត្តមិត្តជាមេក៏សួរខ្ញុំថាតើឃើញគ្រួសារពេត្រីឬទេនៅពេលដែលមេវាកំពុងសួរខ្ញុំនោះគ្នាវាម្នាក់ដែលដើរជាមួយនិយាយឡើងថាត្រូវតាមសម្រាប់គ្រួសារពេត្រីចោលទាំងអស់ ព្រោះវាបំរើលន់នល់ជាមេរើសតបកន្សែងសជាមេរើសទិហេនលន់នល់កូនច្បងរបស់វាជាទិហេនពៈសៈពីពេលជាមួយគ្នានេះឮសំណួររបស់មេគេផងឮការជជែកគ្នាដូច្នេះផងខ្ញុំក៏លើកលោកស្លាយបងវាយដានថាអាត្មាឃើញយោធាមួយក្រុមចូលមកនាំយកទៅតាំងពីព្រលឹម អាត្មាបានឃើញពិតៗទៅថាលោកទ្រីជាពេទ្យបែបគេនាំលោកយកទៅពេទ្យទៅដឹងពេលនោះគ្មាននរណាឆ្លើយឬវិញ្ញាណអ្វីទេគេគ្រាន់តែសម្លឹងខ្ញុំដូចចង់លេបទាំងរស់មិត្តមេដដែលនោះនិយាយថាត្រូវតែកំទេចផ្ទះវិឡានេះលោកតានិយាយដល់ត្រឹមនេះក៏លើកដៃចង្អុលកំទេចឥតពេលនោះបរិយាកាសស្ងាត់ជ្រៀបមួយលើកទៀតមួយសន្ទុះឮអ្នកស្រីបូរីសួរថាបងទៀងអ តើកងតពកន្សែងសជាកងតពស្អីនិយាយទៀងលើកដៃចង្អុលលោកតាអាងព្រមទាំងនិយាយប្រាប់មិត្តរបស់គាត់ថាលោកតាបួសជាព្រះសង្ឃតាំងពីក្មេងលោកជាព្រះសង្ឃពិសេសដ៏អស្ចារ្យលោកតាមានសតិសម្បជញ្ញៈស្នេហានិងអនិច្ចខ្មែរកម្ពុជាក្រោមលោកតាហ៊ានធ្វើពលីកម្មគ្រប់បែបយ៉ាងជួយឧបត្ថម្ភដល់កងតពកន្សែងសដូច្នេះខ្ញុំទុកភារកិច្ចនេះជូនលោកតាជួយពន្យល់ប្អូនស្រីៗនិងកូនទាំងអស់ ឲ្យស្កលករណីកិច្ចនិងប្រវត្តិកងទ័ពកន្សែងសខ្ញុំសូមសម្រាប់បន្តិចលោកតាអាងក៏ចាប់ផ្ដើមអធិប្បាយរាយរាប់ថាក្រោយពីសន្និសីទអិនឌូចិននៅភ្នំពេញឆ្នាំ1965មកប្រជាជនភៀតតិចដែលត្រូវគេជិះជាន់ក៏ក្រោកឡើងបង្រួបបង្រួមគ្នាបង្កើតជារណសិរ្សមួយដែលមានឈ្មោះថា Full Row Front Uni de Liberation des Ras Opprimés ខ្មែរកម្ពុជាក្រោមយើងក៏ស្ម័គ្រចិត្តចូលជាសមាជិក Full Row នេះដែរប្រជាជនខ្មែរកម្ពុជាក្រោមដែលរត់គេចពីអំពើព្រៃផ្សៃនៃ យួន សម្រាប់កំចាយមកជ្រោកសំណាក់នៅក្នុងខេត្តបាត់ដំបងដែលមានខ្ញុំជាអ្នកដឹកនាំក៏បោះឆ្នោតជ្រើសរើសតែងតាំងបងទៀងជាអនុប្រធានដែលមានលោករាជខូនជាប្រធាននៅពេលនោះ ទីស្នាក់ការស្ថិតនៅក្នុងវិឡាបងទៀងនេះបងទ្រីបងទៀងធ្វើពលីកម្មគ្រប់បែបយ៉ាងឆ្លៀតថ្ងៃអាទិត្យបំពេញករណីកិច្ចចេញទៅកាន់ភូមិនានាដែលមានខ្មែរកម្ពុជាក្រោមរត់មកជ្រោកស្នាក់នៅគាត់ខំបញ្យល់ណែនាំឲ្យស្គាល់ឲ្យយល់នៅគោលបំណងនៃរណសិរ្សគឺដំណាក់កាលជាដំបូងត្រូវការពារប្រជាជនភៀតតិចដែលត្រូវគេជិះជាន់ដូច្នេះ ខ្មែរកម្ពុជាក្រោមដែលកំពុងត្រូវយួនជិះជាន់បំបត្តិពូជសាសន៍យើងត្រូវតែស្ម័គ្រចិត្តចូលជាសមាជិកដើម្បីការពារពូជសាសន៍ខ្មែរកម្ពុជាក្រោមឲ្យគង់វង្សយើងត្រូវតែខំផ្សាយឲ្យពិភពលោកដឹងស្គាល់តាមរណសិរ្សហ្វុលរ៉ូនេះថាខ្មែរកម្ពុជាក្រោមគឺជាម្ចាស់ទឹកដីកម្ពុជាពិតៗមិនមែនយួនទេពីឆ្នាំ1949 បារាំងយល់ច្រឡំប្រគល់ឲ្យទៅយួនយួនវាទីយកដាច់ស្រេចនៅឆ្នាំ1954ក្រោយពីបារាំងចាចេញពីឥណ្ឌូចិនវាបំបត្តិពូជខ្មែរកម្ពុជាក្រោមគឺវាបិទសាលារៀនជាភាសាខ្មែរវាចេញប្រកាសបង្ខំរាសខ្មែរកម្ពុជាក្រោមចំនួន 4 លានអ្នកដែលជាម្ចាស់ទឹកដីកម្ពុជាក្រោមពិតៗឲ្យកាន់កាតជាជាតិយួនទាំងអស់ការពិតខ្មែរកម្ពុជាក្រោមទាំងនេះមានមួយភាគច្រើនកាន់កាតយួនប៉ុន្តែមិនចេះភាសាយួនទាល់តែសោះ ដូច្នេះដើម្បីគ្រប់គ្រងហ្វុលរ៉ូយើងក៏បានបង្កើតកងទ័ពនេះឡើងមូលហេតុនេះទើបអង្គការបញ្ជាឲ្យកំទេចផ្ទះវិឡានេះយុវជនស្ម័គ្រចិត្តចូលបម្រើកងទ័ពកន្សែងសភាគច្រើនគឺខ្មែរកម្ពុជាក្រោម
មជ្ឈបាយជ្រើសរើសនិងបញ្ជូនទៅកាន់មូលដ្ឋានរំដោះនៅខេត្តបាត់ដំបងនេះគឺនៅលើសមាគមខ្មែរកម្ពុជាក្រោមនិងរណសិរ្សហ្វុលរ៉ូប្រចាំខេត្តបាត់ដំបងដែលមានខ្ញុំបងត្រីនិងបងទៀងជាអ្នកទទួលខុសត្រូវក្នុងឆ្នាំ 1970ប្រទេសកម្ពុជាត្រូវរងគ្រោះសង្គ្រាមផ្ទុះឡើងកងទ័ពកន្សែងសដឹងច្បាស់ថា បណ្ដាលមកពីសម្ដេចនរោត្តមសីហនុត្រូវចាញ់បោកយួនហាណយជាវៀតកុងកងទ័ពកន្សែងសកស្ម័គ្រចិត្តរំលាយជួរក្នុងខែអូសភាឆ្នាំ 1972រួចចូលមករួបរួមបម្រើកងទ័ពជាតិសាធារណរដ្ឋដែលមានលោកលន់នុលជាមេដឹកនាំក្នុងឆ្នាំ 1972អតីតកងទ័ពកន្សែងសមានភាគច្រើនរត់ចេញពីកងទ័ពរដ្ឋាភិបាលរួចមកជួបខ្ញុំបងត្រីបងទៀង ហើយថ្លែងសេចក្តីស្មោះត្រង់សោកស្ដាយនឹងសារភាពថាក្នុងកងទ័ពរដ្ឋាភិបាលរញ៉េរញ៉ៃប្រកាន់បព្វពួកមួយកងវរៈសេនាតូចឃើញតែនាំគ្នាពាក់សាក់ខ្លះជាអតីតមេឃុំជាសាស្ត្រាចារ្យមានខ្លះជាតំណាងរាស្ត្រឡាអស់លោកទាំងនោះស្រឡាញ់សាក់ណាស់ពាក់សាក់ពេញពេញលើស្មាប៉ុន្តែមិនសូវមានលោកណាក្លាហានហ៊ានបូជាជីវិតនាំទ័ពចេញទៅបង្ក្រាបខ្មាំងដើម្បីការពារទឹកដីឡើយ ពួកគេច្រើនរយអ្នកដែលរត់ចោលជួរកងទ័ពបណ្ដាលមកពីអំពើអយុធធននានាប៉ុន្តែក្រុមគេនៅតែគ្រប់គ្រងទទួលស្គាល់គោរពស្រឡាញ់លោកសេនាប្រមុខលន់នល់ដដែលបងប្អូនរួមជាតិនិងប្រិយមិត្តជាទីមេត្រីខ្ញុំបាទសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនហើយសន្យាថានឹងជម្រាបបន្តជូនអត្ថបទនេះជាបន្តទៅទៀតនៅអាទិត្យក្រោយពីខ្ញុំមៃសុភីវិទ្យុខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំង